บ่ตั๋นเออบ่นี่ไงเจ้าตะซัดឲ្យឃើញច្បាស់ណាបងអោយលូតបងអោយលូតបងកំអោយលូតបានគេជឿបើលូតគេជឿទេបាទហើយឥឡូវបន្ទាប់ពីយកខ្នាចេញនេះបាន 3 ថ្ងៃហើយពី 3 ថ្ងៃឥឡូវលូតបានប៉ុណ្ណឹងតែឡើងលូតទៅបងប្អូនមើលខ្លោចបាទឥឡូវនេះគេយើងចាប់ផ្ដើមกับดำเจ๊กับดำเจ๊กดำใบสะมือโหสะสึดมาจำ34 4ได้ทองหม่องเด้อยังปี้หม่องเปี้ยงยังลังเลยมาหม่องเด้อ ตามประมวลตามจำเจียมตามที่จำได้มาวัวทำเป็นลูดมาหนังวัวได้จังทายมีสายเชื่อมมีสายเชื่อมกัน នេះគឺជាវិធីសាស្ត្រនៃការពិសោធន៍មើលវត្ថុស័ក្តិសិទ្ធិនេះហៅថាខ្នាយតាន់ណាបងប្អូនខ្នាយតាន់គឺខ្នាយជុកព្រៃឥឡូវយើងយកមកពិសោធន៍មើលយ៉ាងដឹងថាវាប្រកាយអត់ដោយសារតែវិធីសាស្ត្រពិសោធន៍របស់គេគឺគេយកដាក់នឹងដើមចេកមានន័យថាកាត់ដើមចេកក្រមុំជុំក្រមុំពុំចារីទៅយើងដាក់វាពីលើ ន័យថាបើសិនជាសាក់សិតចេកនឹងគឺអត់លូតទេហើយក៏ចេកនឹងស្លាប់ដែរអានឹងបើសិនជាសាក់សិតឥឡូវយើងតាមដានអ្នកគ្នានេះទឹកតែបានប្រមាណនាទីទេយើងសាក់កន្លះម៉ោងបាទហ្នឹងហើយធរៈវេលារបស់គេគឺកន្លះម៉ោងក្នុងការសាក់អញ្ចឹងហ្នឹងហើយអឺ ខ្លះនេះគឺមកគូគឺសាន់រត់គ្នាមកគូតែម្ដងហើយឡើយជិតគ្រប់នៅថាជាងដល់នាទីទៀតយើងចង់មកបន្តសាកមើលថា miền lụt miền ấy ớt nhá cái chị ớt đấy nè
ăn miền đấy nhưng mà lần chẳng bắt được nói tam chiên thì sờ tòm đi mồi dạ. Chất cả là màu ấy phải một tí chưa phải một tí cho mày chăm ta màu bay và mùi tí bình nó mà bình nó lấy cả cái ông đó tẹo thêm vô đó chăm chăm đã ở tàng hồ lứa này. อ่าឥឡូវនេះយើងមកមើលសាជាថ្មីដល់សាក្រោយកន្លះម៉ោងចង់ដឹងថាដើមចេកនឹងលូតអត់បើសិនជាសាកសិតមិនមែនគឺអត់លូតទេបាទនឹងសុំដកឲ្យបាទបាទដាក់ចុះបាទនឹងដកចុះអត់លូតនេះយើងមើលឃើញថាវាអត់មិនលូតទេអត់ដែរអត់លូតទេ Nah, rendang minta panang. Mau tahu dah. Ba. Ba ni khnai mai, khnai mai dah yo tay pesawat mai. Ni. เนาะจับเปียกตบๆนี่ตรงนี้เปิ้นอันนี้มีอันนี้ឥឡូវបន្ទាប់ពីយកខ្នាចេញអានេះបាន3ថ្ងៃហើយពី3ថ្ងៃឥឡូវលូតបានប៉ុណ្ណឹងតែលែងលូតទៅបងប្អូនមើលខ្លោចចាប់ដាំខ្លោចខាងលើនេះខ្លោចហើយខ្លោចហើយខាងក្រោមក៏ខ្លោចដែរខ្លោចទាំងអស់មក ไปจะดำเชยนี่มันรู้ที่มันเตอร์มันรู้นั่นเองเราสาบีคลาวจะหายนะคลาวจะหายบ่ามีใครคลาวจะหายบ่ามีแต่ปนังเตอออกก้นบ่า